ផលិតកម្ម LD តែងតែនាំមកជូននៅទស្សនវិជ្ជារស់រវើកអ្នកដូចដល់ភូមិហ្នឹងទេវើយផ្ទះច្រើននៅវល់ពេញភូមិផ្ទះណាតែបរុយតាមានភ្នែកមកឯងសួរគេហើយសួរហើយសួរគេឲ្យស្វែងយកខ្លួនឯងហ្នឹងហើយនៅល្ងងមកជីវិតតែធ្វើម៉េចចាសួរគេទៅអរគុណអត់ទៅបងមានណាស្គាល់ទេបរុយអត់មានណាស្គាល់ទេបរុយអើយអាណាគប អញសួរថាអាណាគប បើឯងគន់បើ ឯងគប់អញឃើញមកមក ឯងឃើញមកដល់គប់អត់ អត់ទេបងគូក្រាសង្កត់វិញ្ញាណចាប់បញ្ចាំងពីថ្ងៃទី6ខែមករាឆ្នាំ2015នៅរោងភាពយន្តលុចរោងភាពយន្តផ្លាទីនៀមស៊ីនីផ្លិចនិងរោងភាពយន្តលីជែនទាំង3សាខា